ngày muốn cả là nó được đang bị lo tam kia của muối này chẳng ấy mình còn nó ta rơ mê đi lòng bánh phá văn nạ to cho tuổi rụt chất cái chất đại ta lại nói tao dọc qua nó ấy chờ răm cho tuổi niệm tầm lên cho tuổi rụt chất cái chất đại ta lại đại sàm này bánh nhá đại cũng nằm nơi tầm lên ấy cho tuổi niệm lần cho tuổi rụt chất cái chất đại ta lại bà bờ phát án đại bánh nhá ban cầm nắp đấy từ từ kho đại cho tuổi tầm lên cho tuổi như một kho lần đây ruột đây rừng đây là hỏi đây được như mà tập trung viên on sẽ tiêu dùng ấy chấn nè tiêu chất viên phát tác được nhiều thành ngã chết nào viên nắng cài lớn để bò tập an để làm nói thành ngã đây thành lập là ruột kho bằng ấy mà nó sẽ tiêu như là kho tham gia làm rồi như ai chạy đây rồi có apa cái đấy có rút được tay cái đấy là một bậc cao một chiều cái rút chất tới kho mình phát ra chiều trong rút trám nhiên phát ra nhiên bình nhiên nhiên phát ra nhiên về nhiên tại nhà chơi cái nào nấy đại ta làm ở bờ sạch sạch học phải lại để làm nát lấy tại nhà đại cầm nắp bằng ada kau bicara hay kau damkal suai sebab naruh dan cia yang dia makho macam tom sedap sekali priuk dari priuk bokoi mana ia bercak macam muk dan bercak nang berpelak dari peli hai barang nuah trong bên bốc nông sáng mà không tránh đất giờ cần nạp mất độc chọc độc mà khoai khi khoai đây khoai từ vùng đây giờ mình không mưa nó tầm khơi bốc dần để tên giờ khơi từ màu thì chân bà nó ăn bên tay để tay ấy cào tí độc chứ gì cho ta không vô cần nạp nó mất độc chọc nó ngay độc sạp tá khơi bốc xuống này mà một nó lắc chân từ hàng không máu đàm nát nấy bỏ ra do cả nát đọc cái chợ chân chăm cái đợt tay đâm đây vừa ở khơi một nó liền tiền giang nam mình vô kỳ đây bỏ ra đọc cái chợ cái rù hai tay nha nhỉ cả tay phần xóm cả nam đây chi nhiên trầm trái ở đây là không from cầm nátในรูปนั่นน่ะcầm nát choแต่คืนច្បាស់ចាប់ហុកពីក្នុងមកឲ្យប្រកបទាំងឡាយដូចមុខយើងហុកចេញមកគឺមានអីមានវិញ្ញាណដ៏បរិសុទ្ធភាសាដ៏បរិសុទ្ធបញ្ញាដ៏បរិសុទ្ធចេតនាដ៏បរិសុទ្ធដែលជាទីមុខឆ្លុះចេញពីខាងក្នុងមកដូចនេះអញ្ចឹងបានន័យថាសត្វទៅនឹងបញ្ញាជាអ្នកគឺនៅរូបជាអ្នកពិចារណាជាអ្នកកំណត់នៅរូបដល់កំណត់យូរទៅច្បាស់ទៅនោះឲ្យប្រខណ្ឌដែលមានថាសាដូចមានបញ្ញាចេតនាហ្នឹងវាតាមមកស្អាតបរិសុទ្ធជាកុសលធម៌មានក្នុងទីហ្នឹងជាកុសលធម៌គ្មានអកុសលធម៌ទេអញ្ចឹងយើងប្រមុំប្រម៉ែប្រមូលមកចាប់ទៅចុងសតបាតជើងទាំងមូលខ្លាញ់ហ្នឹងសរីរៈទាំងមូលហ្នឹងជាតួរូបធម៌នឹងប្រមូលមកចឹងហើយអរូបខណ្ឌទាំងអស់ដែលកើតឡើងដែលផុសឡើងពីខាងក្នុងនេះស្ទុះទៅកម្មយករូបនិមិត្តម្នាក់ជាអារម្មណ៍សត្វតែទទួលនិមិត្តខទាំងអស់ដឹងថាដឹងប៉ះសោយចាំគិតណាកាលឡើងដែលសំណាច់បញ្ញារយើងបានកំណត់នៅរូបធម៌និងជាអរូបធម៌អញ្ចឹងអ្នកណាអ្នកឃើញទាំងរូបទាំងនាមគឺបញ្ញាជាអ្នកឃើញមិនមែនសត្វបកុយជាអ្នកឃើញទេបញ្ញាជាអ្នកឃើញ
បញ្ញាឃើញថានៅក្នុងរាងកាយយើងគឺមានត្រឹមតែចិត្តពីរគឺរូបធម៌និងនាមធម៌រូបគឺរាងកាយនាមគឺចិត្តនិងចេតសិកនៅខាងក្នុងហើយដល់ខាងក្នុងអញ្ចឹងបញ្ញានឹងបានបែកចែកជាពីរផ្នែកណាបែងចែកដាច់ស្រឡះនេះរូបនេះនាមដោយឥតច្រឡំដូចជាបុគ្គលដែលយើងឬស្រីដែលនៅក្នុងកណាចាក់យ៉ាងមកចាប់ឬយកស្រីមកដាក់ម្ដុំអង្គដាក់ម្ដុំដោយមិនច្រឡំស្គាល់ថានេះស្រីនេះអង្គយ៉ាងណាបញ្ញាគឺអត់ច្រឡំត្រង់នេះហើយរូបត្រង់នេះហើយនាមមកតួខ្លួនយើងត្រង់នេះហើយរូបត្រង់នេះហើយនាមបែងចែកជាពីរចឹងដល់បែងចែកជាពីរចឹងទៅវាកន្លងវាតែសត្វជាថាបុគ្គលណាសត្វបុគ្គលរត់បាត់អត់មានអញ្ចឹងកន្លងផុតនៅភូមិរបស់មោហៈគឺយើងអត់បានច្រឡំទេអញ្ចឹងសេចក្តីប្រកាន់ធូរស្រាលដោយឃើញសភាវៈចិត្តបញ្ញាដែលឃើញរូបធម៌ហើយនិងនាមធម៌ហ្នឹងឈ្មោះថាសភាវៈចិត្តឃើញនៅសភាវៈធម៌តាមពិតឃើញនៅសភាវៈធម៌តាមពិតនឹងយើងរៀនពីមុនមកដល់ទៅណាហើយមិនដល់ស្គាល់ថានេះរូបនេះនាមឥឡូវយើងសិក្សាអំពីបច្ច័យហេតុបច្ច័យហេតុបច្ច័យរបស់រូបអញ្ចឹងស្អីក៏កើតមកអំពីហេតុបច្ច័យដែរបើយើងទូដែលយើងស្លាប់ឮមកកម្មផលឃើញទេកម្មផលឥឡូវយើងស្ដាប់អំពីហេតុបច្ច័យរបស់រូបអញ្ចឹងរូបរាងកាយយើងនេះទាំងមូលហ្នឹងនឹងទទួលផលណារូបរាងកាយយើងទទួលផលអញ្ចឹងរូបនឹងទៅកើតពីណាមនឹងហើយហេតុបច្ច័យឃើញទេរូបកើតពីអីនឹងហើយហេតុបច្ច័យធម៌ហ្នឹងជាតួហេតុធម៌ហ្នឹងជាតួបច្ច័យអញ្ចឹងនៅក្នុងធម៌លោកពោលថាហេតុបច្ច័យរបស់រូបហ្នឹងមាន5អវិជ្ជាតណ្ហាឧបាទានកម្មអាហារអវិជ្ជាតណ្ហាឧបាទានកម្មជាតួហេតុណាហើយអាហារជាតួបច្ច័យអញ្ចឹងអាហារនៃចិត្តជាកោយជាងហេតុឥឡូវសូមបញ្យល់ធម៌ទាំងអស់ដែលនៅលើកើតនោះគឺមានធម៌មួយដើមគឺល្ងងអវិជ្ជាអត់ដឹងអីអត់ដឹងខណ្ឌ5នឹងទុកឯណាអត់ដឹងខណ្ឌមនុស្សខណ្ឌទេវតាខណ្ឌព្រំខណ្ឌប្រេតទាំងអស់ហ្នឹងអត់ដឹងទៅទុកអត់ស្គាល់ថាបញ្ញខណ្ឌនឹងទុកអត់ស្គាល់ហេតុនៅលើកើតទុកអត់ស្គាល់តែនៅពីអត់ស្គាល់ផ្លូវធ្វើដំណើរទៅកាន់ទីមួយទុកនឹងអវិជ្ជា4នឹងស្គាល់ទុកនឹងស្គាល់ហេតុនៅលើកើតទុកមិនស្គាល់ខជាទីរមុតទុកមិនស្គាល់ផ្លូវធ្វើដំណើរទៅកាន់ទីរមុតទុកនឹងល្ងងហើយជាងតែល្ងងអត់ចេះអត់ស្គាល់ខណ្ឌ5នឹងទុកទេដល់ស្គាល់អញ្ចឹងប្រាថ្នាហេស្រឡាញ់ប្រាថ្នាចង់បានដែលចង់បានប្រមូលខណ្ឌណាខណ្ឌ5ឡើងខណ្ឌ10ឡើងខណ្ឌ5 10ឡើងខណ្ឌ20 25ឡើងខណ្ឌ50
ấp đăng phanh cho khăn tục khăn pram tục ấp đăng nói chẳng bàn khăn pram mà nó khăn pram tê vào thế đấy chẳng bàn chắc à khăn pram trùm khăn pram đây sẽ thay cả hấp ở đây nè niên chỉ trai chỉ pro nên khăn pram nó chỉ tốt mình score chân chẳng bàn nhom chẳng bàn chỉ đây là nê chưa vào pôn nô chưa mai là nê chưa câu là nô chẳng bàn chỉ đây chỉ sai thay chỉ cả hấp ở đây chẳng bàn chỉ mà nô chỉ tê vào đa thế đấy nên khăn pram đó mà ấp đâm chẳng bàn ở tại chẳng bàn hãyประกันอุปาเตียนประกันở đóประกันในอารมณ์ในจังบานนั่นคือยังไม่บานแต่ฉันสร้างกุศลกุศลนี่สร้างไงกรรมละออกละกรรมละกรอกละโดยในจังบานจะให้ฉันกลัวสัตว์หน้าสร้างบาปกรรมเรียนกัดสำลับเลือดทอดจับกับปนกองเกพูดพอกับเขาปักจับสวังอันนี้อำเภอที่อากุศลอำเภอกุศลนั่งยังไงเนี่ยอันนั้นให้แต่เอาไปเทียบตอนมหาปาเตียนกรรมให้เฮ้ยจะสร้างอำเภอจะกุศลให้ดอกพิสลับเตยวิญญาณนั่นน่ะระลึกไปนั่งเตยត្រូវតែចាប់ប្រេសន្ធិនៅក្នុងនរុប្រេតអសុរកាយដេរិខាបានកើតទៅជារូបធម៌នាមធម៌ទៅបុកនោះអញ្ចឹងបើធ្វើកុសលតាក់តែងទានសិល5សិល8សិល10បួសលុកសង្ឃចម្រើនកម្មដ្ឋាននេះតាក់តែងជាកុសលហើយតាក់តែងកុសលនឹងចង់បានខៅជាទេវតានោះវាថាទេវតាវសុខវសួលបើចង់បានចំណុះមនុស្សនោះឲ្យវានឹងមានបានជាប្រឹងធ្វើបន់ហ្នឹងចង់បានជាក្រោយនឹងមានហ្នឹងអត់ចង់ទៅទៅពៀនទេចង់ថាជាក្រោយវាមានណាវាស្រួលកាយស្រួលធ្វើបន់សំណុកទៅណេះទៅនោះគឺជាមាននោះចង់មានចិត្តក្រោយអញ្ចឹងក៏ខំប្រឹងធ្វើកុសលតែសាងកុសលចឹងទៅនឹងដល់ពេលស្លាប់ពេលហ្នឹងទៅនឹងគឺថាប្រតិសន្ធិវិញ្ញាណហ្នឹងបានតតភពកើតជាមនុស្សហើយអញ្ចឹងនេះអវិជ្ជាតណ្ហាបាទានកម្មហ្នឹងជាហេតុតតណាហេតុអញ្ចឹងក្នុងអតីតជាតិណាអតីតកម្មអតីតជាតិហេតុណាដល់ពេលនេះពីបាតកាប្រសិទ្ធិវិញ្ញាណនេះមកប្រកបក្នុងផ្ទៃមេដាហ្នឹងបានអាហារគេចិញ្ចឹមយល់ទេនេះពីព្រោះកូនយើងណាកាលណាវាតកក្នុងផ្ទៃម្លាយគ្រាន់តែវិញ្ញាណហ្នឹងណាប្រសិទ្ធិវិញ្ញាណហ្នឹងទៅប្រកបក្នុងផ្ទៃម្ដាយនឹងភ្លាមហ្នឹងរលឹកក្លឹបកើតគណៈចិត្តថ្មីមួយហើយពវាំងផ្ទះពេលហ្នឹងអាហារដែលមេដាបរិភោគចូលទៅក្នុងកាពះនេះកិនដល់កិនឲ្យជ្រាបចូលទៅតាមថាឲ្យជារូបជ្រាបទៅតាមចងសុកឲ្យជារូបហ្នឹងអាហារហ្នឹងបើខ្លាចទៅជាឲ្យជារូបចូលទៅតាមចងសុកអាចងសុកវាចំសុកនេះចិត្តកូនអញ្ចឹងអាចំហាយហ្នឹងឲ្យជារូបវាចូលតាមចងសុកនេះចូលតាមសុកកូនហ្នឹងចូលទៅចិញ្ចឹមបានរូបហ្នឹងវត្ថុមកធាត់នឹងអាហារនឹងជាបច្ច័យយល់ទេអវិជ្ជាតណ្ហាបាទានកម្មជាតួហេតុអាហារជាបច្ច័យអាហារនៅគៀកកោយណានៅគៀកកោយជាអ្នកឧបត្ថម្ភគ្រប់គ្រងចិញ្ចឹមឬដែលកើតឡើងដោយសារអំណាចកម្មជាអ្នកដាក់តែងតាប់តនេះនឹងយល់ហើយអញ្ចឹងទៅចិញ្ចឹមហេកាលលៈអំពតៈពេកណៈបញ្ញតាខានឹងអាហារហ្នឹងណាចូលទៅចាត់ចែងឧបត្ថម្ភរូបនឹងកើតចិត្តភេទទៅមុនដំបូងឲ្យតូចឆ្មាមានពណ៌ដូចជាដោះគោសក់យើង16រស័យសក់យើងនេះយកទៅបែងចែក16រស័យចោល5 10រស័យទុក1រស័យតូចហើយកាលរូប
bàn bờ ngày tách mó lần có bờ hàm bật tè bàn bờ ngày mó hai tê tê biến vợ đôi chia sầm nọ lui bàn bờ ngày mó đồng mù là đây một thầy bảy ngày dưới pháp đắng ấy thực tế tầm nhiên chứ một thầy bảy ngày đông hàng không thế ấy nắng đằng chẳng đông đằng ai chẳng ở đâu một thầy bảy ngày mó bàn cả trăm ngày bờ ngày mình kết bài bài tiếng hai phanh ta hà nâng hà nâng trăm trang vi và đường thì bình nhiên nâng mó một kilo lúc trong đốt đá để xa hà trong một lúc về càng thì cầm thì hẹn đốt đá trong sọp xa ra phư dân tới bằng cát này cát thì chia cho mọc tờn đá cát xây năng tỏ trong tới cục còn đây chỉ là cây vào đó học sắp 7 ngày học một bữa tôi cũng buồn đó học sắp 7 à học sắp 7 ngày vì khai chiếm nè nè chiếm vì khai nó tiểu ruột không cây nó cao khổ vậy nè cao khổ nhiên sắp lên cơ vai nè thì chia cho mòn đạp trai chất riêng trai chia xây chia tốt một thầy vì khai 7 ngày nó cao khổ năng hà nó chơi châm trong mỏ chơi châm mỏ ở đó là cái cục đọc hai rồi côผมวนថ្ងៃយ៉ាងនេះអត់10ខែ9ខែទាំងទៅប្រសូតដល់ប្រសូតចេញមកគឹមកាត់តងថោកហើយបានអីស៊ីងាមកបើផងណាដល់លេខចូលតាមពួនមានដល់បើតាមវត្តអាបើសត្វពីសត្វតាអាហារតិកាសត្វទាំងអស់រស់នៅដោយសារអាហារតាំងនៅដោយសារអាហារអញ្ចឹងតាំងវិចាប់បរិសន្ធិគឺគ្នានៅថ្ងៃនឹងទាំងអស់គ្នាទាំងអាត្មាទាំងញាតិញោមពុទ្ធបរិស័ទហ្នឹងគឺសុទ្ធតែត្រូវការអាហារទាំងអស់បើគ្មានអាហារទេរស់មិនបានទេងាប់ហើយអត់បាយងាប់ចឹងសំខាន់ណាស់ធ្វើការអីក៏ធ្វើចុះបើនៅបាយមិនចេះភ្លេចមិនចឹងហើយភ្លេចមានណាមួយភ្លេចបាយឲ្យតែម៉ោង9ហ្នឹងមើលមកហើយដល់មកអញឆ្លោកកោផងគឺចាំណារឿងហ្នឹងប្រសងគឺត្រូវតែហៅបាតហ្នឹងមើលតែយាយហើយល្មមឲ្យគាត់ច្រើនហើយម៉ោង10ហើយអញ្ចឹងទាញបាតទៅហើយបច្ចៈហ្នឹងដើម្បីអីឲ្យដឹងថារឿងបច្ច័យនេះរូបហ្នឹងគឺមានអាហារជាបច្ច័យយល់ទេចាហ៎អញ្ចឹងហើយបច្ច័យរបស់រូបមាន5អវិជ្ជាតណ្ហាបាទានកម្មអាហារវិជ្ជាតណ្ហាបាទានកម្មជាតួហេតុអាហារជាតួបច្ច័យរបស់រូបណាជួលណាអូយតបានរូបបដោះអីដោះភ្នែកដោះសាជាដោះច្រមុះដោះអណ្ដាតដោះកាយដោះចិត្តចក្ខុប្រសាទប្រដាប់សម្រាប់ឃើញនេះនៅក្នុងភ្នែកយើងណាដែលយើងកើតមកនៅចំកណ្ដាលសតិដូចជាក្បាលចៃអញ្ចឹងណានឹងគេហៅចក្ខុប្រសាទអានឹងទ្វាភ្នែកបើកុំមាននឹងមើលមិនឃើញទេល្មិតឈឹងអ្នកដែលខ្វាក់ហ្នឹងមកវាអត់មានចក្ខុប្រសាទសត្វប្រសាទនៅខាងក្នុងដូចវងជៀនអញ្ចឹងហើយខៀនប្រសាទនៅក្នុងច្រមុះដូចជើងវតែហ្នឹងអញ្ចឹងណែហើយជីវហាប្រសាទនៅចំកណ្ដាលដែរក៏មិនដឹងតាប្រៃទេហើយកាយប្រសាទនៅពេញតកាយទាំងអស់ហ្នឹងតើណាមានសាច់តើនឹងមានប្រសាទអ្នកឈឺដឹងឈឺហើយមានចិត្តមួយជ្រកក្នុងនឹងស្រេចអញ្ចឹងភ្នែកតិចចំោះអណ្ដាតកាយចិត្ត6អញ្ចឹងហ៎ក្នុងរាងកាយយើងមានទ្វា6ទេតើកើតមកណាទ្វា6ហើយដល់មានទ្វា6តើកើតចេញមកមានអក្រៅហើយមានរូបមានសម្លេងមានក្លិនមានរសមានរឹងក្តៅលហើយនឹងខំនេះមក6មកប៉ះ6ដែលកើតទៅខាងក្នុងផ្ទៃម៉ែមក6ហើយមកកាន់យកខាងក្រៅទេ6វិញឡើង2ដំអញ្ចឹងបានជាម៉េចពេលណាភ្នែកមកប៉ះពេលណារូបប៉ះក្នុងភ្នែកដឹងថារូបចក្ខុវិញ្ញាណឃើញទេមានមធរថាចក្ខុវិញ្ញាណ
ពេលណាសំឡេងអសតជាឬដឹងសំឡេងសោតវិញ្ញាណនៃសោតវិញ្ញាណដឹងសំឡេងពេលណាក្លិនមកប៉ះច្រមុះឃានវិញ្ញាណដឹងថាក្លិនពេលណារសជាតិប៉ះអណ្ដាតហើយជីវហាវិញ្ញាណដឹងថារសប្រៃសាបពេលណារឹងក្តៅលហើយមកប៉ះកាយហើយកាយវិញ្ញាណកើតថមមកប៉ះចិត្តហើយមនោវិញ្ញាណដឹងទេអញ្ចឹងវិញ្ញាណ6ចក្ខុវិញ្ញាណសោតវិញ្ញាណឃានវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណវិញ្ញាណកើតឡើងអាស្រ័យនឹងផ្នែកឃើញរូបទៅជាលឺសូរសំឡេងចំមកធំក្សិនដាប់តារស់រឹងណែកាយបដ្ឋតពៈចិត្តបាក់ខណាពេលហ្នឹងហើយឆ្លងណាសំឡេងបាត់ដៃទាំងពីរប៉ះគ្នាលើសូរសំឡេងចក្ខុធាតុរូបធាតុប៉ះគ្នាកើតចក្ខុវិញ្ញាណយល់ទេចាប់បានទេចានេះដៃទាំងពីរលើសំឡេងឯងសំឡេងហ្នឹងគេជឿចក្ខុវិញ្ញាណនេះភ្នែកដៃម្ខាងទឹកដូចជាភ្នែកដៃម្ខាងទឹកដូចជារូបមកប៉ះគ្នាលឺទេនឹងហៅចក្ខុវិញ្ញាណយល់ទេចាពីរបូកគ្នាចេញមួយចក្ខុវិញ្ញាណសំឡេងបរិជាកើតសតវិញ្ញាណក្លិនបច្ចមោហើយឈានវិញ្ញាណណាត់ប៉ះរស់ហើយជីវហាវិញ្ញាណរឹងក្តៅលហើយបត្តពៈប្រកាសហើយកាយវិញ្ញាណចិត្តប៉ះខហើយមនោវិញ្ញាណនាមខយល់ទេនេះវិញ្ញាណកើតឡើងព្រោះមានចក្ខុវិញ្ញាណកើតឡើងព្រោះចក្ខុនិងរូបសោតវិញ្ញាណកើតឡើងព្រោះមានអយបកាយតិចនិងសំឡេងឃានវិញ្ញាណកើតឡើងព្រោះមានចំោះនិងក្លិនជីវហាវិញ្ញាណកើតឡើងមានព្រោះណាតនិងរស់កាយវិញ្ញាណកើតឡើងមានព្រោះកាយនិងបត្តពៈបណ្ដោវិញ្ញាណកើតឡើងព្រោះមโนហើយនឹងធម៌ចិត្តនឹងធម៌អញ្ចឹងនាមធម៌វិញ្ញាណនេះនាមធម៌នាមធម៌ណានាមធម៌ដល់រូបតិចហើយតែវិញ្ញាណ3ផ្សំគ្នាចូលគ្នាហៅផាសៈនាមធម៌មកទៀតមិននាមធម៌មួយណាវិញ្ញាណណាឥឡូវ3ផ្សំចូលនេះកើតនាមធម៌មកទៀតហៅផាសៈប្រជុំធម៌ទាំង3នេះហៅផាសៈចក្ខុធាតុរូបធាតុចក្ខុវិញ្ញាណធាតុផ្សំធម៌ទាំង3ហៅចក្ខុសម្ផស្សសោតធាតុសត្តធាតុសោតវិញ្ញាណធាតុផ្សំទាំង3ហៅសោតសម្ផស្សៈឃានធាតុកណធាតុឃានវិញ្ញាណធាតុ3នឹងផ្សំចូលគ្នាហៅឃានសម្ផស្សៈជីវហាធាតុរសធាតុជីវហាវិញ្ញាណធាតុផ្សំទាំង3ចូលនេះហៅជីវហាសម្ផស្សៈកាយធាតុថោថាបធាតុកាយវិញ្ញាណធាតុផ្សំទាំង3ហៅកាយសម្ផស្សៈមโนធាតុធម្មធាតុមโนវិញ្ញាណធាតុផ្សំទាំង3ហៅមโนសម្ផស្សៈនាមធម៌ដែរអញ្ចឹងបើគ្មានវិញ្ញាណអត់មានផស្សៈទេតើមានវិញ្ញាណបើមានផស្សៈយ៉ាអញ្ចឹងវិញ្ញាណ6ផស្សៈ1នេះដល់ផស្សៈជាវិច័យឲ្យកើតវេទនាសោយអារម្មណ៍សោយអារម្មណ៍ជាសុខជាទុក្ខមិនសុខមិនទុក្ខតាមផ្លូវភ្នែកតាមផ្លូវតិចតាមផ្លូវច្រមុះតាមផ្លូវដាតតាមផ្លូវកាយតាមផ្លូវចិត្តកើតសោយអារម្មណ៍វេទនានឹងវាទៅទំពាស៊ីណាទៅទំពាស៊ីវាឯនោះទៅទំពាស៊ីតាហ្នឹងណាទៅទំពាស៊ីព្រះអង្គហ្នឹងឲ្យតែកលេចឃើញមកទៅពាស៊ីខ្ទេចឡើងវេទនាទៅទំពាស៊ីទៅសោយទំពាស៊ីបើជក់យកជាតិកន្លែងណាយើងឆ្ងាញ់ផ្អែមទៅឲ្យសុខវេទនាបើទៅមិនទៅស្រួលទេទុកវេទនាហើយបើវាមិនជាពិបាកមិនជាសំណុកទេហើយអាទុកកម្មកខាយវេទនានឹងរសជាតិណារបស់វេទនាអញ្ចឹងវេទនាមាន6ដែរចក្ខុសម្ផស្សៈចិត្តវេទនានេះសារមតាមតែសោតសម្ផស្សៈចិត្តវេទនាសារមតាមតែជាឃានសម្ផស្សៈជាវេទនាសារមតាមទៅចំមកជីវហាសម្ផស្សៈចិត្តវេទនាសារមតាមទៅណាកាយសម្ផស្សៈចិត្ត
វេទនាសារ៉ាន់តាមផ្លូវកាយនៅកំផុសជាវេទនាសារ៉ាន់តាមផ្លូវចិត្តវិញ្ញាណ6បើគ្មានវិញ្ញាណគ្មានថាសៈទេវិញ្ញាណ6ថាសៈ6វេទនា6ដល់តើនេះសោយសោយហើយដល់សោយទៅវាឆ្ងាញ់ចាំទុកឆ្ងាញ់ណាអញចាំទុកចាំនឹងបញ្ញារូបនឹងឆ្ងាញ់ចាំរូបទុកមួយសំឡេងនឹងឆ្ងាញ់ចាំសំឡេងមួយក្លិននឹងឆ្ងាញ់ចាំក្លិនមួយរសនឹងឆ្ងាញ់ចាំរសមួយផលតពៈនឹងឆ្ងាញ់ចាំផលតពៈមួយធម្មយានឹងឆ្ងាញ់ចាំធម្មយាមួយហៅសញ្ញាចាំរូបហៅរូបសញ្ញាចាំសំឡេងហៅសត្យសញ្ញាចាំក្លិនហៅកន្ធសញ្ញាចាំរសហៅរសសញ្ញាចាំផតពៈហៅផតពៈសញ្ញាចាំធម្មៈហៅធម្មសញ្ញាសញ្ញា6វិញ្ញាណ6ថាសៈ6វេទនា6សញ្ញា6កើតឡើងនេះកើតឡើងតាមផ្លូវភ្នែកកើតឡើងតាមផ្លូវភ្នែកហៅរូបសញ្ញាកើតឡើងតាមផ្លូវជាសត្យសញ្ញាសត្យសញ្ញាកើតឡើងតាមផ្លូវចំណុះកន្ធសញ្ញាកើតឡើងតាមផ្លូវដាទិវាសញ្ញាកើតឡើងតាមផ្លូវកាយហៅផតពៈសញ្ញាកើតឡើងតាមផ្លូវចិត្តហៅធម្មសញ្ញាអញ្ចឹងបានន័យថាដឹងប៉ះសោយចាំហើយតែចាំហើយសំហើយមិនស្អាតទេគិតហើយគិតទៀតគិតហើយគិតទៀតបើថាចៅណាមួយទៅចិត្តអានឹងផុសជាងគេគិតហើយគិតទៀតគិតហើយគិតទៀតក្តាប់បានទេគិតណាទៅហើយទៅទៀតទៅហើយទៅទៀតទៅហើយទៅទៀតបើថាឆ្ងាញ់រូបនឹងចាំរូបនឹងថាគិតរូបនឹងរឿយបើថាឆ្ងាញ់សម្លេងនឹងចាំសម្លេងនឹងនឹកសម្លេងនឹងរឿយជឿទេបើមិនជឿមិនបើដូចតែគ្នាហ្នឹងហើយបើក្លិននឹងវាឆ្ងាញ់ក្លិននឹងវាស្រួលហើយវាចាំហើយគិតក្លិននឹងអត់ឈប់ទេបើថាសម្លនឹងមកប៉ះអណ្ដាតឆ្ងាញ់ហើយចាំហើយអានឹងណៃប្រើឲ្យទៅទៀតគិតទៀតអានឹងហើយបើស្អីប៉ះនឹងវាស្រួលវាសប់នឹងអានឹងចាំមក20ឆ្នាំក៏ដល់ភ្លេចអញ្ចឹងចាំណាដើរនឹកឃើញនេះនឹកឃើញសន្សំគិតអញ្ចឹងហៅសញ្ចេតនាមកតនេះនឹកឃើញអញ្ចឹងចាំអានឹងចាំឲ្យចិត្តនឹកឃើញគិតនឹកឃើញគិតនឹកឃើញគិតសន្សំអញ្ចឹងហៅសញ្ចេតនាសន្សំរូបនឹកឃើញរូបគិតរូបសន្សំរូបបសញ្ចេតនានឹកសំឡេងគិតសំឡេងសន្សំសំឡេងហៅសត្យសញ្ចេតនានឹកក្លិនគិតក្លិនសន្សំក្លិនហៅកន្ធសញ្ចេតនានឹករសគិតរសសន្សំរសហៅរសបញ្ចេតនានឹករបស់ប៉ះកាយរឹងក្តៅឡើយនឹកហើយគិតសន្សំហៅផលតពៈបញ្ចេតនាតាមមនោទ្វាផ្នែកគឺទៅជាមនុស្សចំណងមិនទុំក្លិនដានប៉ះរួយទាំងអស់កាយបែបទាំងអស់ប៉ុនគិតទៅឃើញហៅមនោសញ្ចេតនាស្ដាប់តើណាយើងច្រើននិយាយចាមនោចេតនាហ្នឹងណាគេថាមនុស្សដែលអាឡ័យគ្នាហ្នឹងគេថាមនុស្សមានមនោសញ្ចេតនាដល់ច្រើននិយាយខ្ញុំមានមនោសញ្ចេតនាចំពោះខ្ញុំណាគាត់ទៅវត្តបានយូរទេគាត់គិតខ្ញុំច្រើនណាស់លេតមកដំណើររឿងមួយយើងមនោចេតនាហ្នឹងនិយាយអំពីចិត្តហត្ថវិខោចិត្តហត្ថវិខោបងហ្នឹងលោកតាមតនបួសជាកសិករហ្នឹងទៅយកគោទៅខ្វៀលពេលថ្ងៃឡើងបែរហេតុបាយលែងគោទៅក៏ដើរចូលទៅវត្តចិត្តហត្ថមនុស្សហ្នឹងណាចូលទៅវត្តហើយសំខាន់នៃសល់ហ្នឹងហើយគាត់ហ្នឹងដល់បានរស់ប៉ះនេះដល់បានទទួលទៅវាឆ្ងាញ់គិត
cái tới lúc xong thủ đó nữa nơi khổ một lúc thư được tốt ngăn về từng hành anh không phần được thì trong ngóp tầm ngọt bàn khổ xưa tập bóng để tập vô trong tập vô tầng ngày năm xưa được rồi ngay khá tập vô ta rồi ngày chẳng rồi đời tập đi vào chẳng cái sửa cách bùa ha bùa hỏi bùa nó ọt tầng đi vào phôn nghĩa đây nó khích bùa hả bò thì phối này ra này chẳng đấy đâm ta soi chăm kích nghe vào tay mặt tay đó hả đúng không nó một số ta nóng mua bàn đầy ngay đó việc xóm đó là đặt cho mà ha đầy ngay việc xóm mà ra tới nâng ta soi chăm kích dây mà đỏ nghe dây mà đỏ tăng nắp dây này cũng sọc thì ọc sọc nắp dây bạn đầy ngay sắc từ bình đầy sắc từ nơi chỉ mua dây đây là từ nơi mua dây tôi tập trước đây còn ba tôi hot coi nó khơi bùa của tôi được này mới có si nó có si nuôi trong ngon trong tôi bùa với nhau tới bùa bình từ 3 ngày tới bạn 3 ngày đó vì sao tôi nhưng còn lắm nó khơi dây chứ đó sắc từ bình từ nó là việc đánh á riêng đăng riêng pa riêng trăm nó riêng soi nó phải trăm nó kết mòn chẳng như là pi đi từ mốc tới khỏi óc còn phơi đòn nè nó được tìm phơi mà việc chùa đây vĩnh tục đập đà trong tàu ta là phơi đừng nó khơi trong do phò ông chót nó đã được luôn đó cái lại một cua sa tập trung sầm ra nắng kia con nó kho về cả lớn khơi nhiên nắng hám đôi chân sạ tọt chẳng để khơi chẳng à hay mà là hỏi có miền Nam pưm là am theo gì đó nè có tiền bằng cái phô vâng ta buông vào tiền nhà tiền trả lại rồi mai ta đáp ra câu này mà đây mang nền niềng những anh để ép cọ mộc khẩu lắm kỳ tự bùa sao đây giờ thà mai con thấy vào đây không ăn chú được đây ngay lòng với ngay bùa qua và cai trăm không à quát bùa phải mũi đòn sắc phải mũi đòn ai mai trăm tập tan qua tư tập bay ngay mau với nhau anh trẻ tha đó và vượt tận mốc cái đường mình đường muốn đấy à thằng hột thằng ngắm đó tới nó tới cái cha na thò nó thì mẹ sao ta cả đạp lại có lẽ đọt ta đạp tao phải chiến trăm mà nâng mà đón muốn bốc ạc một son đi đọt thôi đăng pa tao chăm kết ạc tóc rồi bằng mình sàn ta để cô phiếp bàn chiên ra mà bắt bàn sao ta phải nạc đạp lại mình thò mà nà thế đấy chẳng ở rừng niềm mà thò nó mình chắc à đăng pa soi trong phía xí rùi chiết nâng chăm kết miền tây cổ sol cổ sol môn là bông sắt cổ sol đó rồi nên hàng cổ sol này vì phát na tập đoàn đấy nè tiền nè là tiền hạ về nhiên thà sa về tình nghĩa sanh nhà chế na đây gặp công việc làm gì mà thoángคือการไล่อมปีรูปท้อได้ปัญญาจะเนี่ยซื้อเชียโกสาวดับตัวเนี่ยดับตัวเนี่ยอย่ามาเปรียบเทียบยังดำยังở đó là phía tay quay con khổ bùa bằng ở trong cái nam bùa màu tia rẻ ơi ai thà thì có bạn mà còn ai nè 3 ngày sắc 3 ngày bùa 3 ngày sắc 3 ngày bùa là nam coi được sâu sâu na trong mi pan tê chữ lấy xong vào ông bùa trong tầm đòn tiếp từ thà áp tí áp bùa thì các bạn này bị các bạn tu cũng dầm từ mục từ khơi của bạn á bùa ý bùa mình sẽ to ban ta 3 ngày sắc à ở nhau mới nam coi thưa ông chia tới củ sâu để vô cho sâu nhát áp đi bọn ơi anh đất meta và vua được trong một đòn tuyệt cho nhưng buông ra trong đây rằng à đừng tay chưa đấy áp đi tầm chưa tầm một đòn để cho con tái này ta phê ra ăn đắng á bà lúc vua 3 ngày nó lúc khủ nè lúc thức cái chùa
đại chân khu nực khơi nhá đấng ba soi chăm kết đừng lo cái đấy khu nực khơi là nâng còn bà nơi phương nam việc buông việc thâm thân việc dốc chất tục đạ thực tế chỉ vào trong cuộc cừu nát cả buông các bạn là 7 ngày sập lấy việc mò ai mà buông thì việc nứt khơi nhà bay ngay rồi buông cho mới ai vợ ai đó nó nói ta ngưng như mà thò đó á nó vào hai như mà thò và chân hai và thay và buông mà đòn thế thì sao đó và buông hai luôn tôi chừng đơn thò đó ba thì là hạt thò thôi đó có sắc tí thì khâu xong xua thành này à và xào ai chua mà xa nó đôi chỉ bàn dù còn đừng lưu sâu sắc à họ đông bàn bay ngay thế thắng một phần lùng trái trong thật ấy bàn tập bài khó đó là ca mình sắc tay ngồi đi lè ngay chụp ấy ý nó đi uột con gì sao uột con là nè tiệt chứa từ từ prep làm ta thầm này thì con đằng lai ta tha cốt câu ta tha cốt thì đám được xe đại cái prop chết chẳng là vô giờ lấy câu ta tha cốt đôi chập xe để cái prop chết chết chân vô lấy niềm mà thò vô lấy hả vô lấyนี่จะตายไหมเนี่ยจะตายไหมเนี่ยเลิกไปน่ะได้ปัญญาการลันให้สต็อปของสังเกตนานั่นจะจำละมันเลยเลิกเนี่ยในกระไรแต่การสต็อปไหมเนี่ยนะการทอไหมนั่นสต็อปทำยังไงปัจเบียนปัญหาการลันเจตวิญญาณภาษาเวทเนียปัญญาเจตนาเกิดดาจับเกิดปัญญาการลันเล็กกัดตนังทางtập toàn đấy hỏi coi cái non của 3 ngày sắp 3 ngày đang cao thành chế tận ái tay mà phái từ miền ấy thành chế tận á tam mà ha vì tất cả là trả tay mà chua là bòn yeah nó học nhân tại nhà cả lần này anh nhân tan hàm với máu cả lần tò đã pro đi hết chứ tập nào cả lần tập hai chẳng ta đó là về dương cha là không chiên đấy nè chất hạt về khó đọc về thành chế tận ái cả tại nhà mà chỉ nuốt bình tập toàn đấy chẳng dương bàn dương sắc xa cả tai khó tâm tai thành chế tận ái đại chế tu cổ sa là khó nè về nhiên phạt tạ về nhiên tại nhà chế tận á tăng anh ấy sắp tới chế tu cổ sa là khó đó cả tai mà nhé của dương căn vào ấy căn vào trong để văn na căn vào trong để sát te căn vào trong để rasa căn vào trong để răng để đau để là hỏi để riêu nâng ao chẹt vậy đấy trong tai căn vào trong và nâng bàn chân đấy đáp về cái về nhiên cái phạt tạ về nhiên tại nhà chế tận cái tại nhà bị phạt tạ học biến phản hạ thì nè giờ mà thoát cả lại chẳng liênการล้างครัวเมียนไอเจียประจัยเมียนเนียมหนึ่งรูปเจียประจัยเนี่ยเนียมมาท้อไหมเนี่ยการล้างครัวเมียนเนียมรูปเจียประจัยอายตนะประมวยครั้งอายตนะประมวยครั้งเอาไปเจียตันหาปาเตียนกัมเจียตัวให้ระบาดรูปอาหารเจียวเจียวประจัยระบาดรูปเนี่ยมาท้อการล้างครัวเมียนเนียมหนึ่งรูปเจียประจัยเนี่ยเพลงรูปจุกนี่ก็ระเบียนจะขังขนมได้เยอะเลยมีจะขังขนมได้บางเวลาเด็กจุกได้เบาดำมันจังฉันบางในท่าเพลงก็จะตัวรูปก็จะตัวรูปจะขังขนมเวทจะตัวเนียมเห็นไหมฉันเราจะขังขนมเวลาแต่ต้องป่ะเคยรูปบ้านแต่เจอไปใช้ระบาดเดียวมาถอดฉันดึกนี่กันฉันจำจังจำเราไปเจียตันหาปาเตียนกัมจะตัวให้อาหารจะตัวไปใจระบาดรูปเลี้ยงของรูปเจียตัวไปใจระบาดเนียมอย่างเดียวกับการล้างตัวเลี้ยงของรูปเจียไปใจอาไปเจียตันหาปาเตียนกัมจะให้ตีตัดตอนนี้ให้ตั้งวิรูปมาหรอกจังเด็กน้องสมัยน่ายังรวมใครมาถ่าบาสันเจียไปใจในเมียนราบนะเลี้ยงของรูปในเมียนราบนกสังสารวัฏอาศัยแต่ให้ปัจจุบันพอปัจจุบันให้เราหน้าก็จะพออาวิเจตันหาปาเตียนกัมอาศัยแต่ให้นี่เนินเป็นราบหน้าเรียนรู้ปัจจุบันพอเนินเป็นราบโน่อาวิเจตันหาปาเตียนกัมการไล่น้องปัจจุบันนี้เรียนรู้ดังเป็นดักน้อนะก็จะเทียนเวลให้พอปัจอาศัยแต่ให้เรียนปัจจุบันพอเรียนปัจจุบันให้เรียนอนาคตพอเรียนอนาคตให้พออนาคตให้เนี่ยอนาคตพอมือจึงจะเรียน
អញ្ចឹងបើសិនជាអវិជ្ជាតណ្ហាបាទានកម្មនេះវារលត់នៅក្នុងបច្ចុប្បន្ននេះនាមនឹងរូបនឹងរលត់អញ្ចឹងទៅវារលត់មិនហ្នឹងវិញ្ញាណបាសៈវេទនាសញ្ញាចេតនាបញ្ញាកាលឡើងជំនួសស្ដាប់តើនេះទេបញ្ញាហៅវិជ្ជាកាលណាបញ្ញាកាលឡើងហើយតណ្ហារលត់ឧបាទានរលត់កម្មរលត់រូបរលត់នាមរលត់តគ្នាព្រមមានបញ្ញាជាហេតុនេះបញ្ញាកាលឡើងបន្ទាប់នឹងមនោសញ្ចេតនានេះបញ្ញាកាលឡើងតនឹងសញ្ចេតនាហើយបើតណ្ហាកាលឡើងតវសញ្ចេតនាតណ្ហាឧបាទានកម្មឡប់ទៅវិញអញ្ចឹងបញ្ញាមកដល់ខាងដើមវិញមកចប់អញ្ចឹងធ្វើវិបស្សនាហ្នឹងបានឃើញអញ្ចឹងបានឃើញថារាងកាយយើងមានត្រឹមតែរូបធម៌និមធម៌ហើយនិមរូបកើតពីបច្ច័យហេតុបច្ច័យអវិជ្ជាតណ្ហាបាទានកម្មជាតួហេតុអាហារជាតួបច្ច័យនាមរូបជាតួបច្ច័យរបស់នាមវិញ្ញាណផស្សៈវេទនាសញ្ញាចេតនាតបតនេះអន្តរនេះយល់ទេចឹងយើងបោប្រហែលហ្នឹងហ្នឹងរៀនទៅហ្នឹងអានេះខនគាត់ពិចារណាឃើញបាទស្ដាប់ចឹងយល់ហើយមានតែចំណេះអីបច្ច័យរបស់នាមធម៌រូបធម៌នឹងយកទៅពិចារណាមួយថ្ងៃពីរទៀតមើលក្នុងរាងកាយអញមានអីណត្រង់នេះហៅរូបត្រង់នេះហៅនាមឃើញទេចុះរូបកើតពីណាណរូបកើតពីហេតុបច្ច័យតាអវិជ្ជាតណ្ហាបាទានកម្មជាតួហេតុអាហារជាតួបច្ច័យវិញ្ញាណកើតពីអីណវិញ្ញាណកើតពីនាមរូបតាវេទនាកើតពីអីណសញ្ញាកើតពីអីណសញ្ចេតនាកើតពីណต้องកើតពីផស្សៈជាបច្ច័យឃើញទេអញ្ចឹងដល់គេរៀបមកថាអវិជ្ជាតណ្ហាបាទានកម្មជាហេតុបច្ច័យរបស់រូបអាហារមកទៀតអវិជ្ជាតណ្ហាបាទានកម្មអាហារជាហេតុបច្ច័យរបស់រូបអវិជ្ជាតណ្ហាបាទានកម្មផស្សៈជាហេតុបច្ច័យរបស់វេទនាសញ្ញាចេតនាសង្ខារហ្នឹងអវិជ្ជាតណ្ហាបាទានកម្មនាមរូបជាបច្ច័យរបស់វិញ្ញាណដល់តើណាគេបរិយាមកតែមកនឹងបរិយាអវិជ្ជាតណ្ហាបាទានកម្មជាតួហេតុកបលង្ការហាជាតួបច្ច័យរបស់រូបផស្សៈជាតួបច្ច័យរបស់វេទនាសញ្ញាសង្ខារនាមរូបជាតួបច្ច័យរបស់វិញ្ញាណអញ្ចឹងកាលណាបើសិនជាអវិជ្ជាតណ្ហាបាទានកម្មឃើញទេព្រោះបច្ច័យវាបច្ចុប្បន្នបច្ចុប្បន្នអាហេតុអញ្ចឹងឥឡូវយើងកើតជ្រុលអស់ហើយឥឡូវនឹងផុតហើយឥឡូវគិតតែជាតិហ្នឹងគឺមិនកុំឲ្យល្ងងទៀតកុំឲ្យល្ងងជាតិហ្នឹងកុំឲ្យល្ងងអញ្ចឹងទៀតឲ្យឃើញតាមតែនាមរូបឲ្យឃើញលេចចង់ទៅខាងអតាទៅវាលែងល្ងងហើយបើល្ងងក៏ល្ងងស្ដើងស្រាក់ទៅកុំឲ្យល្ងងស្រាក់ស្នឹកល្ងងស្រាក់ស្នឹកល្ងងមិនដឹងទេបើថាស្រឡាញ់តំណានឹងងប់រំដងហ្មងនិយាយក៏អស់ទៅចោះមានហឺសោះងប់នៅក្នុងហ្មងបើថាជាប់អីងប់មុលអត់មានរឿងកំណត់ទេងប់មុលនៅនឹងហ្មងតែលើចាស់ចាស់ខាយចឹងហ៎ងប់មុលអានឹងខ្លាំងណាស់ងប់មុលអានឹងអវិជ្ជាក្រាស់មឹកងប់មុលចំការគេប្រើថាអានេះមឹកកេះឆ្នាំងបាយទុកអត់ចេញមាត់ប៉ុន្តែមិនទេស្រាប់តែចេញមកគឺអស់យ៉ាងបងមឹកកេះឆ្នាំងបាយទុកអានឹងងប់មុលនៅតែណាងប់មុលអវិជ្ជាក្រាស់មឹកសង្សារវត្តវែងឆ្ងាយសង្សារវត្តវែងឆ្ងាយសម្រាប់បុគ្គលអ្នកចម្រើនតណ្ហាផ្លូវរៀបព្រៃយប់យូរសម្រាប់បុគ្គលនៅដេកអលក់ជឿទេរៀបព្រៃយប់យូរសម្រាប់បុគ្គលដែលដេកអលក់សង្សារវត្តវែងឆ្ងាយសម្រាប់បុគ្គលដែលមានតណ្ហាអញ្ចឹងណាមានតណ្ហាដល់នឹងដូចតែដេកមលក់អញ្ចឹង
អ្នកដេកមិនលក់នេះយូរណាស់1 ម៉ោងអើយប្រែធ្វើខកភ្លឺម្លេះសង្សារវត្តវែងឆ្ងាយសម្រាប់បុគ្គលមានតណ្ហាសេចក្តីប្រាថ្នាណាចង់បានឆ្អែតកំពុងចង់បាននិងអាល័យចំពោះចំណងនៃចង់បានមាន3ហ្នឹងនិយាយណាចំណាំមាន3តណ្ហាចង់បានណាមួយដល់បានមកគឺឆ្អែតក្នុងការចង់បានគឺនៅងប់នឹងហ្មងបើបេះចេញអាល័យបីនេះមានក្នុងសមាធិចិត្តបុគ្គលណាសង្សារវត្តវែងឆ្ងាយហើយកើតចាស់ឈឺស្លាប់មិនដឹងជាប្រមាណទៀតទេព្រោះមានបច្ចុប្បន្នហេតុតណ្ហាដែលយើងចង់បានឥឡូវនេះជាតួបច្ចុប្បន្នហេតុអញ្ចឹងរូបកាយយើងខួបពេលគិតហើយតតនេះកើតមកប្រមាណគឺប៉ុណ្ណឹងហើយមិនកែទៀតទេរបស់ហ្នឹងកើតពីអតីតទេណោះគិតទៅអនាគតអញ្ចឹងបានពុទ្ធជាម្ចាស់លោកថាមនាភិក្ខុទាំងឡាយអតីតភិក្ខុមិនក៏បីគិតព្រោះកន្លងផុតទៅហើយអនាគតផលមិនក៏បីគិតព្រោះមិនទាន់ទៅដល់អ្នកទាំងឡាយក៏បីគិតរឿងអ្វីដែលមានក្នុងបច្ចុប្បន្ននេះបច្ចុប្បន្នបើសិនជាបុគ្គលណាឃើញច្បាស់នៅអនិច្ចំទុក្ខំនិងអនត្តារលឹកតណ្ហាឃើញទេលែងចង់បានលែងមានប្រកាន់ម្ល៉េះការងារដែលយើងធ្វើទាំងអស់ទាំងសិតតែជាលោកកតរៈកុសលឃើញទេនេះការងារទាំងអស់ដែលញាតិញោមធ្វើនឹងខ្លាយទៅជាលោកកតរៈកុសលទាំងអស់ភាវនាហ្នឹងក៏ជាលោកកតរៈកុសលវាឆ្លងលោកដោយសារអីដោយសារមានអនិច្ចំទុក្ខអនត្តាជាប្រធានបទនេះប្រធានបទនៅខាងដើមណាអនិច្ចំទុក្ខអនត្តាជាប្រធានបទអញ្ចឹងភាវនាកម្មនេះកម្មដែរប៉ុន្តែកម្មហ្នឹងមិនមានតណ្ហានិងឧបាទានទេកម្មហ្នឹងជាលោកកតរៈកុសលឬថាជាវិវត្តៈគាមនីកុសលចេញចាលោកនេះនឹងក៏ឈប់មកទៅរកសតាបត្តមៈកញ្ញានយល់ទេសតាបត្តមៈកញ្ញានកុសលលោកកតរៈថ្នាក់ទី1នឹងឈានចូលមកអញ្ចឹងយើងស្គាល់ហើយស្គាល់រូបស្គាល់នាមនៅស្គាល់ហើយណាស្គាល់បច្ច័យរបស់ខេត្តបច្ច័យរបស់រូបនាមនៅយាយស្គាល់ហើយយើងមើលស្គាល់ហើយអញ្ចឹងក្នុងខ្លួនយើងគ្មានស្អីទេមែនទេមានតែរូបធម៌និងនាមធម៌កើតលត់តាមហេតុតាមបច្ច័យអញ្ចឹងអ្នកវត្តមរធម៌គេច្រើននិយាយថាវាគ្មានស្អីទេវាមានត្រឹមតែនាមហើយនិងរូបហើយកើតលត់តាមហេតុតាមបច្ច័យសម្រាប់ភាសានៃយន្តសាសនានឹងមានតែប៉ុណ្ណឹងមានត្រឹមតែនាមរូបហើយកើតលត់តាមហេតុតាមបច្ច័យអត់មានតែមកអញ្ចឹងបើឃើញឋានជានឹងរួមតើលុតតាមហេតុតាមបច្ច័យហើយត្រូវធ្វើម៉េចត្រូវចម្រើនកុំឲ្យហេតុបច្ច័យការឡើងខ្លួនឯងក៏ដែរបើសិនជាដឹងថាស៊ីបាយបានឆ្អែតអញ្ចឹងតើប្រឹងដាំបាយឲ្យស៊ីយ៉ាងណាបើសិនជាយល់ឃើញថាលៀននឹងរូបរលត់ព្រោះរលត់ហេតុបច្ច័យអញ្ចឹងត្រូវបប្រតិបត្តិធម៌អប់រំធម៌ចម្រើនធម៌កំចាត់បោនៅហេតុបច្ច័យរបស់លៀនរូបចេញតបតណាកុំឲ្យយល់ឃើញថាទៅធ្វើអីកើតទេតែធ្វើជាប់ហេតុជាប់បច្ច័យអត់ទេតែយល់អញ្ចឹងសង្សារវត្តវែងឆ្ងាយហើយពុទ្ធពុទ្ធមានវិធីមានហេតុអញ្ចឹងគ្រាន់តែហេតុមានតែពីរឯងទុក្ខសច្ចៈទុក្ខសមុទយសច្ចៈនិរោធសច្ចៈទុក្ខនិរោធគាមនីយល់ទេចាហេតុដូចគ្នាមួយហេតុទៅនិព្វានមួយហេតុទៅកើតនេះទុក្ខកើតពីណាហេតុតណ្ហាតែនិព្វាននិរោធកើតពីណាកើតពីមគ្គបដិបត្តិហេតុណាហេតុបច្ច័យសមុទយៈជាហេតុរបស់ទុក្ខសច្ចៈមគ្គបដិបត្តិជាហេតុរបស់ទុក្ខនិរោធអញ្ចឹងត្រូវចម្រើនហេតុដូចគ្នាគ្រាន់តែហេតុមួយហេតុរំលត់ទុក10ជាន់នេះយើងធ្វើហ្នឹងណាយើងធ្វើហ្នឹងគឺរំលត់ហេតុខាងអកុសលចម្រើនហេតុខាងនិរោធណារំលត់ហេតុនៅទុកចម្រើនហេតុរបស់និរោធអញ្ចឹង
anh em mà mang tay nó phim mà tham vào ắt tông chụp bên kho thế nó ở cái cao tam hai tam phải cháy cao tam hai tam phải cháy đăng cho nó đăng cao tam hai tam phải cháy có nó ắt tông thứ ắt tông phải để bắt thêm mấy nâng bà hai này đồ thẻ đâu rồiการนำความเป็นส่งในในกองปฏิบัติในต่อไปนี้ดับตีกระนาปานเตนี่บานกราวน์ติครูนาปานเตชีทอร์บักราระยะชีทอร์บักราระยะได้ประพฤติจนบานสำได้ให้กายโนจะทอร์บาปราระยะจะพลายมูลถึงมวยช่วยนำมาช่วยตะกันกันคืนสมบัยใช่เพื่อได้ประพฤติตรงบางครั้งเพื่อจะมาตามคนก็พระองค์ทรงสำได้ยนาปะทรงสักการเพื่อนาปะนักเตงได้คือฐานะการเตะนี่ยังคนบำบัดกระนั้นคืออ้อยแต่ดำเนินขึ้นยิ่งจนบานกระเชื่อหันสมาตามกฎในกราวดามโพธิพฤกษ์เลือรัตนบัลลังก์นี่เลือรัตนบัลลังก์โดยยิ่งเรานมัสการต่างออกมีให้โยสำเร็จสำเนาโน่คือถ้าพระองค์ลงบานกระดังเชื่อหันสมาตามกฎให้บานจังเรียรีรีได้อำนาจในการจำร้ายนาปานเตชีจระในสมาธิคือถ้าในเตหรือบัดกอมเตเรียรีรีให้กรมนี้บานจัดการต่างให้เพื่อดำนาตกันติเตอาเตเตนุพระองค์ทรงบานประโมทจัตบพระองค์ให้ดังตูนสมาได้ระลึกในดังหามเจ้งนั้นดังหามโจระลึกในดังหามเจ้งนั้นดังหามโจดับตัวพระองค์ทรงบานคือนาปานเตเนี่ยดาวกำลังเราโคตรดาวประจำคนยืนทรงบานประดับในปัญจเมเชียนนี่ในปัญจเมเชียนจัดนาปานเตนี่เรียนคนบำนักเอาโยกีในกำลังบานสำหรับเราโคตรดาวปัญจเมเชียนเชียนตีตรามเรียนองตื้ออุเปกขานักเอจักรตานั่นแหละนาปานเตนี่ได้ยินกับพระองค์ได้จักรตาบรรทมคือพระองค์ทรงบานสำหรับนาปานเตบานคลองกัดในปฐมเชียนตุริยเชียนตริยเชียนจะตัดเชียนเราหดปัญจมาเชียนหายเจ้าหนูพระองค์จะทรงบานสำหรับในวิเชียรใบเยี่ยมตีมวยคือประจำพุทธบานสำหรับตบตื้นเยสานเตวิชีมีเยี่ยมตีมวยนั้นจับเป็นมองประมวยจะนอนมองดับยุบพร้อมบาระลึกในจิตกำเนิดบัพพระองค์ตั้งที่พระองค์เจ้าเกี่ยมโบงจะให้ปฐมเชียรเราโคดพระองค์บานตรัสเกี่ยวประจำพุทธกรองตรงบานขึ้นพระองค์มีกำลังมันเปลี่ยนก่อนในน้องช่องชาระบอดคือพบกันใบดิตรงแต่ประกาศของโสธาพบได้แต่ทาพุทธมันชอบแต่ใจคือเงื่อนแบบพวกคือให้ทาสัตยสมเตงให้ภูมิระบอกพระหริยะอาวิหาตับปาสเตียสาสเตียไฟนั่งอาการตะกานั่งประพฤติโลกมันได้บานตะกาเตงเรื่องอะไรนู้ดัชนีเชื่อประจำคนยืนตรงบานตะกามันบานเบอร์ตลอดหมกบานพระเชื่อประพฤติเรื่องอะไรนู้เชื่อกันไล่ดำบานดอกบอกพระอนาทีนี่บอกโกตะกาในซอกคานประมาณพบกับพระองค์คลับตาตงอ
ដោយសារនៅក្នុងសម័យណាដែលព្រះអង្គទ្រង់បានសាងកុសលធម៌ច្រើនបន្ទាប់អំពីអស់អាយុទៅកើតសុគតិភូមិនៅពេលណាសាងនៅអកុសលធម៌ពេលនោះស្លាប់ទៅកើតនៅអបាយភូមិអញ្ចឹងក្នុងឋាននរកក៏ព្រះអង្គស្លាប់កើតដែរនេះប្រពន្ធវាសំទៅវិជាព្រះអង្គរលឹកជាតិកំណើតខ្លួនឯងជាតិមុនកើតជាអីជាតិមុនកើតជាអីជាតិមុនកើតជាអីនឹងបន្តអំពីចម្រើនប្រហានាបានទៅនៅពេលដែលឆ្លងផុតអំពីម៉ោង10យប់ទៅពេលគ្នានឹងម៉ោង2ជាងកណ្ដាលអាត្រៀតហើយ4ម៉ោងយានទី2ពេលណែព្រះអង្គទ្រង់បានបង្វិលញៀននេះញៀនដល់បរិសុទ្ធប្រាជ្ញាដល់បរិសុទ្ធនៅព្រះអង្គចូលទៅក្នុងបុគ្គលដទៃចូលបបត្តវិជាចូលបបត្តញៀនត្រង់បានរំពឹងឃើញចូលទៅបរិសន្ធិឃើញសត្វដែលចូលទៅឲ្យកើតដោយទឹកបច្ចៈខុសសត្វទាំងឡាយដែលកំពុងកើតសពថ្ងៃនេះណាសាងកុសលឬអកុសលអីព្រះអង្គដឹងទាំងអស់ហើយអ្នកដែលទៅស្លាប់ទៅនេះទៅកើតក្នុងទីណាក៏ព្រះអង្គទ្រង់បានដឹងទាំងអស់នឹងជាតោបវិទ្យាដែលលើកឃើញកំណត់សត្វដទៃទាំងអស់នឹងជាវិទ្យាទី2ទ្រង់បានទ្រង់ឃើញថាសត្វទាំងឡាយណាដែលបានធ្វើទានសិលភាវនាអប់រំកាយវិការនៅក្នុងសិក្ខាធម៌ទាំង10ជាអ្នកមិនតែបៀនប្រារយៈតែនមស្ការថ្វាយបង្គំសរសើរចំពោះព្រះអរិយសត្វនេះស្លាប់ទៅទៅកើតនៅក្នុងមនុស្សទេវតានៅមើលឃើញចឹងសត្វណាដែលសាងនៅអំពើបាបកម្មមានកាប់សម្លាប់លើឆក់ចាប់ប្រពន្ធកូនទីរំលោភនិយាយកុហកផឹកទឹកស្វឹងនិងសាងការអកុសលកម្មបាត់ដំសម្លឹងរំពេចង់បានប្រព្រឹត្តជាបាបទេហើយយកខុសតេះដៀលព្រះអរិយសត្វទាំងអស់នោះស្លាប់ទៅកើតនរកប្រេតអសុរកាយនិងដេរិឆាននេះព្រះអង្គលោកឃើញចឹងព្រះអង្គទ្រង់ឃើញចឹងគឺថាព្រះអង្គទ្រង់ឃើញចឹងអញ្ចឹងព្រះដ៏មានលក្ខណៈយើងទ្រង់ស្គាល់កាល3ចំពោះខ្លួនឯងហើយចំពោះជនដទៃចំពោះជនដទៃយ៉ាងម៉េចថាព្រះអង្គទ្រង់ឃើញសត្វទាំងអស់ដែលនៅពាត់ជំនឿព្រះអង្គអំពីអតីតជាតិធ្លាប់តាំងបារមីស្រាប់ធ្វើបាបកម្មតជាតិពីណាមករាប់មិនអស់ហើយមកដល់រស់នៅក្នុងបច្ចុប្បន្នហើយកំពុងសាងធ្វើនៅក្នុងបច្ចុប្បន្នហើយព្រះអង្គទ្រង់នឹងឃើញទៅក្នុងអនាគតចំពោះសត្វបលោកទៀតហើយដឹងបន្ទាប់អំពីការស្លាប់ពីនឹងទៅទៀតនៅកើតដល់3នឹងយាមទី2ហើយដែលយាមទី3ចាប់ពីម៉ោង2ទៅដល់ម៉ោង6ព្រឹកទ្រង់បានសម្រេចនៅវិជ្ជាមួយហៅថាអាសវកយវិជ្ជាអាសវកយវិជ្ជាគឺចំណេះចេះដឹងឃើញនៅខជាទីអស់ទៅនៃអាសវៈនេះព្រះអង្គទ្រង់បានពិចារណានៅព្រះសមុបាទវិញ្ញាណកើតឡើងសង្ខារកើតឡើងព្រោះអ្វីព្រោះមានអវិជ្ជាជាបច្ច័យរហូតដល់ជាតិចរិយាជាតិធាននិរណៈដែលហៅសមុទ័យទ្រង់បានអនុឡោមទៅវិញហើយព្រះអង្គបានគេហៅថារកខរំលឹកសង្ខាររលឹកព្រោះរលឹកណាវិជាតទៅគេហៅនិរោធៈនិរិឆន្តិនឹងឃើញតដោយដែលនាងបងប្អូនរួមឬក៏អបោក្តីឬក៏រូបតីក្តីដែលមកប្រកាសតាមមនុស្សជារូបចិត្តចិត្ត